អ្នកជំនាញលោកចាងឆុងជៀវស្រាវជ្រាវ30ឆ្នាំទីបំផុតអាចបំបែករូបមន្តបំបត្តិមុនដល់សាកសិទ្ធិបំផុតដែលជាអ្នកបំបត្តិមុនដល់អស្ចារ្យមិនបន្សល់ស្នាកស្នាមនេះគឺជាការរកឃើញថ្មីបំផុតក្នុងប្រវត្តិសាស្ត្របំបត្តិមុនអ្នកស្បានមុនខេតេចធ្វើឲ្យអ្នកបាត់មុនមិនបន្សល់ស្នាកស្នាមបំបត្តិមុនបំបត្តិផ្ទុះក្នុងពេល24ម៉ោង3ថ្ងៃសម្រាប់មេរោគ15ថ្ងៃស្នាមមុនរលាយអស់មានមុនបំបត្តិមុនមានស្នាមបំបត្តិស្នាមពេលប្រឹកលាបក្រែមបំបត្តិមុនកាពេសម្រាប់មេរោគដែលបង្កឲ្យកាត់មុនបំបត្តិមុនជារៀងរហូតពេលជប់លាបទឹកចម្រាញ់បំបត្តិស្នាមបណ្ដឹងជាតិពុលចេញមកក្រៅដោយមិនបន្សល់ស្នាកស្នាមសាកល្បងតែមួយដងកែប្រែរហូតសុំសាកល្បងប្រើអ្នកបំបត្តិមុនខេតេចទេកាត់មុនស្នាមមុនមូលហេតុដែលបណ្ដាលឲ្យបន្សល់ស្លាកស្នាមគឺមេបាត់មុនហើយមេរោគនៅតែបន្សល់នៅក្នុងរន្ធរូមហើយវានឹងចម្លងបន្តទៅទៀតទើបបណ្ដាលឲ្យផ្ទៃមុខរបស់អ្នកមានប្រហោងបែបនេះមើលទៅគួរឲ្យខ្ពើមខ្លាំងណាស់ត្រូវហើយអស់មុនហើយតែនៅសល់ស្នាមអាក្រក់មើលខ្លាំងណាស់ស្នាមមិនទាំងអស់នេះអ្នកមិនសាក្រាស់យ៉ាងណាក៏បាត់មិនចិត្តដែរខ្ញុំមិនហ៊ានចេញក្រៅផ្ទះទេអ្នកបំបត្តិមុនខេតេចមានមុនបំបត្តិមុនមានស្នាមបំបត្តិស្នាមអ្នកត្រូវតែសាកល្បងណាវិធីការស្រស់ស្អាតប្រចាំស្ថានីយ៍ទូរទស្សន៍ហ៊ូណានលីយ៉ាងនឹងបង្ហាញអាកម្មរបស់ K-Tech អាកម្មបំបត្តិមុនគ្មានស្នាកស្នាមដំបងអ្នកដែលមកកាន់កម្មវិធីយើងគឺបងប្អូន2នាក់តាំងពីតូចដល់ធំរងការយាយីពីមុនមិនឈប់យើងឲ្យបងស្រីប្រើអ្នកបំបត្តិមុន K-Tech បងស្រីប្រើផលិតផលបំបត្តិមុនធម្មតាចាំមើល15ថ្ងៃក្រោយលទ្ធផលបែបណាព្រះហើយខុសគ្នាឆ្ងាយពេកហើយអ្នកទាំងអស់គ្នាមើលចុះមុននៅលើផ្ទៃមុខរបស់បងប្អូនស្រីបាត់អស់ខ្លះមែនតែប៉ុន្តែស្នាមមុនលើថ្ងាសហើយនឹងលើផ្ទៃរបស់គាត់កាន់តែច្រើនជាងមុនប៉ុន្តែក្រោយពេលដែលបងស្រីប្រើខេតេចហើយមិនត្រឹមតែបាត់មុនទេស្នាមមុនក៏បាត់អស់ដែរពេលនេះមុខរបស់ខ្ញុំសោះហើយរលងទៀតផងបងស្រីសួយកាលមុននៅពេលពេញវ័យតាំងពីថ្ងាសរហូតដល់ចង្ការក្រោយពេលប្រើខេតេច15ថ្ងៃអូតែ15ថ្ងៃសោះក្របមុននឹងស្នាមមុនលើមុខរបស់គេបាត់អស់រលីងសូមអ្នកទាំងអស់គ្នាមើលចុះស្នាមមុនដកក្រហមនៅលើថ្ងាសរបស់គេឥឡូវនេះបាត់អស់ហើយមានមុនបំបត្តិមុនមានស្នាមបំបត្តិស្នាមអ្នកបំបត្តិមុនខេតេចលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.etmallcambodia.com បានផងដែរ etmall យល់ចិត្តលោកអ្នកជាងគេ